មន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មបានគូបញ្ជាក់ថារហូតមកទល់នឹងពេលនេះការបំផ្លាញដំណាំកសិកម្មពីដង្កូវវងស្ថិតនៅក្នុងស្ថានភាពអាចបកប្រែគ្រប់គ្រងបានគណៈដែលដំណាំកសិកម្មដែលរងការបំផ្លាញក្នុងរយៈពេលកន្លងមកនេះក៏បានចាប់ផ្ដើមលូតលាស់បាទឡើងវិញផងដែរការបោះគ្រប់គ្រងដង្កូវវងមិនឲ្យរីករាលដាលតទៅមុខទៀតនេះបាទត្រូវបានមន្ត្រីបាទក្រសួងកសិកម្មអះអាងថាដោយសារតែមានកត្តារួមផ្សំដូចជាការទទួលបាននូវកញ្ចប់ថវិកាពិសេសពីរាជរដ្ឋាភិបាលកម្ពុជានិងភាពបកប្រែអំណោយផលបាននៃអាកាសធាតុដែលមានភ្លៀងធ្លាក់ជាបន្តបន្ទាប់គួរផ្សំជាមួយនឹងការរួមគ្នាធ្វើប្រតិបត្តិការទាន់ពេលវេលាផងដែរឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia Miss លំអិតលើរឿងរ៉ាវនេះដូចតទៅបាទឯកឧត្តមខឹមហ្វីណង់អនុរដ្ឋលេខាធិការនៃជំនាញនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រាប់ខេមបូណូមីថាមកទល់ពេលនេះក្រសួងបានគ្រប់គ្រងស្ថានភាពនៃការរាតត្បាតដង្កូវវងបានហើយបន្ទាប់ពីមន្ត្រីកសិកម្មបានចុះធ្វើប្រតិបត្តិការអរិយាពេលប្រមាណមួយសប្តាហ៍មកនេះការគ្រប់គ្រងវត្តមានដង្កូវវងបាននេះត្រូវបានមន្ត្រីជាន់ខ្ពស់រូបនេះអះអាងថាគឺបន្ទាប់ពីក្រសួងទទួលបានកញ្ចប់ថវិកាពិសេសពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគួបផ្សំការអំណោយផលពីអាកាសធាតុដែលមានភ្លៀងធ្លាក់ជាបន្តបន្ទាប់នៅប៉ុន្មានថ្ងៃចុងក្រោយនេះបើតាមការគូបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់រូបនេះនៅក្នុងរយៈពេលប្រមាណមួយសប្តាហ៍កន្លងមកនេះដង្កូវវងបានបង្កផលប៉ះពាល់ដល់ផ្ទៃដីដាំដុះប្រមាណ 23,000 ហិកតានៅក្នុងខេត្តចំនួន15ក្នុងនោះមានផ្ទៃដី 15,000 ហិកតាជាដំណាំស្រូវនិង 8,000 ហិកតាទៀតជាដំណាំដំឡូងមីនិងដំណាំពោតទូបីដំណាំទាំងនេះបានរងផលប៉ះពាល់ពីដង្កូវវងក៏ពិតមែនប៉ុន្តែបច្ចុប្បន្នដំណាំភាគច្រើនបានរីកលូតលាស់ឡើងវិញដោយសារតែកសិករបានអនុវត្តតាមការណែនាំរបស់មន្ត្រីជំនាញក្នុងការទប់ស្កាត់និងកម្ចាត់ដង្កូវវងយ៉ាងមានប្រសិទ្ធភាពនេះបើតាមការគូបញ្ជាក់របស់ឯកឧត្តមខឹមហ្វីណង់បាទសូមបញ្ជាក់ថាបបពីយើងបានចេញប្រតិបត្តិការអន្តរាគមន៍ក្នុងរយៈកាលជាង1សប្តាហ៍កន្លងមកនេះយើងឃើញថាយើងអាចគ្រប់គ្រងស្ថានភាពពាក់ព័ន្ធនឹងដង្កូវវងនេះបានជាពិសេសក្រោយពីយើងទទួលបាននៅកញ្ចប់ថវិកាពិសេសដែលអនុម័តគ្រប់គ្រងដោយក្រសួងសេដ្ឋកិច្ចហើយដោយសារតែមានការភាពអំណោយផលនៃភ្លៀងធ្លាក់ជោគជាំក្នុងរយៈពេលប្រមាណ 2-3 ថ្ងៃចុងក្រោយនេះទិន្នន័យដែលយើងទទួលបានចុងក្រោយគឺយើងមានផ្ទៃដីដាំដុះប្រមាណ 23,000 ហិកតានៅក្នុងខេត្តចំនួន15ដែលរងផលប៉ះពាល់ពីការរីករាលដាលនៃដង្កូវវងនេះហើយក្នុងនោះគឺមាន 15,000 ហិកតាជាប្រភេទដីដំណាំស្រូវហើយនិង 8,000 ហិកតាទៀតជាដំណាំឧស្សាហកម្មភាគច្រើនគឺជាដំណាំពោតនិងដំណាំដំឡូងមីហើយយើងឃើញថាក៏ឲ្យពីគេមានការអន្តរាគមដំណាំភាគច្រើនមែនទែនទៅគឺត្រូវបានអន្តរាគមទាន់ពេលវេលាហើយអាចដោះលូតលាស់មកវិញហើយទាំងអស់នេះកើតឡើងដោយសារតែមានការចូលរួមយ៉ាងសកម្មពីបងប្អូនប្រជាពលរដ្ឋនៅពេលដែលមន្ត្រីជំនាញរបស់យើងបានចុះទៅធ្វើការណែនាំពីបច្ចេកទេសនិងធ្វើការអន្តរាគមន៍បង្ហាញប្រជាពលរដ្ឋបានយកព័ត៌មានយកចំណេះដឹងទាំងអស់នេះយកទៅធ្វើអន្តរាគមន៍បាញ់ទប់ស្កាត់រៀងខ្លួនបន្ថែមហើយដោយការស្រុះគ្នាបែបនេះគឺយើងអាចទទួលបានជោគជ័យមួយជំហានរួចមកហើយហើយយើងរំពឹងថាយើងឈានទៅបញ្ចប់បញ្ហានេះទាំងស្រុងនេះពេលខាងមុខដ៏ខ្លីនេះបាទអរគុណច្រើនអ្នកនាំពាក្យរូបនេះវាតម្លៃថាកត្តាដែលជំរុញឲ្យមានការផ្ទុះដង្កូវវងបំផ្លាញដំណាំកសិកម្មនៅឆ្នាំនេះគឺដោយសារឆ្នាំនេះមានអាកាសធាតុក្តៅខ្លាំងនិងអូសបន្លាយពេលយូរដែលបានធ្វើឲ្យវដ្តជីវិតរបស់ដង្កូវវងកាន់តែខ្លីពងឆាប់ញាស់ឆាប់ធំនិងបង្កកំណើតក្នុងល្បឿនលឿន
បន្ថែមលើនេះក៏មានកត្តាបូកសំផងដែរដូចជាការបាត់លំនឹងជីវៈចម្រុះដោយសារកត្តាអាកាសធាតុបានធ្វើឲ្យបាត់បង់នៅប្រភេទសត្វមានប្រយោជន៍មួយចំនួនដែលតែងដើរតួនាទីបំផ្លាញពពួកដង្កូវទាំងនេះបើតាមអ្នកនាំពាក្យក្រសួងកសិកម្មហេតុការណ៍ស្រដៀងគ្នានេះធ្លាប់បានកើតឡើងម្ដងរួចមកហើយនៅកម្ពុជាកាលពីឆ្នាំ2016ដោយនៅពេលនោះដង្កូវបានស៊ីបំផ្លាញដំណាំរបស់ប្រជាកសិករអស់ជាច្រើននៅក្នុងខេត្តព្រះវិហារនិងខេត្តកំពង់ចាម។